បាទសូមគ្រប់ជំរាបសួរប្រិមិត្តជាទីមេត្រីខណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានពាក់ព័ន្ធនឹងតារាថៃមានចំណងជើងថាមុនចូលសិល្បៈតាមពិតតារាប្រុស4រូបនេះមានការងារជាទីស្រឡាញ់រួចហើយទោះបីជីវិតជាអ្នកសិល្បៈបច្ចុប្បន្នរបស់តារាប្រុសទាំង4រូបខាងក្រោមនេះមើលទៅហាក់មានភាពជោគជ័យខ្លាំងនឹងមានគេឈ្មោះល្បីល្បាញដែលអ្នកណាអ្នកណាក៏ទទួលស្គាល់ពួកគេប៉ុន្តែតារាប្រុសទាំង4រូបនោះតាមពិតមុនប្រឡូកខ្លួនចូលនៅក្នុងវិស័យសិល្បៈមួយនេះពួកគេក៏មានការងារជាទីស្រឡាញ់ផ្ទាល់ខ្លួនរួចទៅហើយបាទតោះឥឡូវមកតាមដានទាំងអស់គ្នាថាមានតារាប្រុសណាខ្លះមានការងារផ្ទាល់ខ្លួនមុនពេលប្រឡូកក្នុងវិស័យសិល្បៈសម្ដែងទី1គឺលោកសាន់នីសុវណ្ណមីថនុនតារាសម្ដែងរូបរាងសង្ហាសាន់នីសុវណ្ណមីថនុនគឺជាតន្ត្រីករកាលពីអតីតកាលគាត់បានសម្ដែងជាតួសម្ដែងនៅក្នុងខ្សែភាពយន្តដ៏ល្បីប្រចាំឆ្នាំ2005ដែលមានចំណងជើងថា Dear Da Khanda ជាមួយ Non Sirapan តារាសម្ដែងទី2គឺលោក Pop Thanawat Pop Thanawat មុនក្លាយជាតារាសម្ដែងគេបានធ្វើការងារជាអ្នករចនា Graphicទី3គឺលោកហ្វីមថាណផាត់កំពូលតារាសម្ដែងនៅក្នុងប៉ុស131មានការងារជាអ្នកបម្រើការលើយន្តហោះជាច្រើនឆ្នាំមុនប្រឡូកចូលនៅក្នុងវិស័យសម្ដែងហ្វីមចាប់ផ្ដើមថតសម្ដែងដំបូងក្នុងឆ្នាំ2015នៅក្នុងរឿងឆៅសៅខុងអានុនរឿងភាគដែលធ្វើឲ្យហ្វីមមានប្រជាប្រិយភាពខ្លាំងគឺរឿងម៉ៃ2018បាទតារាសម្ដែងទី4គឺលោកផុងណាវ៉ាត់លោកផុងណាវ៉ាត់ជាតារាលំដាប់ជួរមុខរូបនេះបានធ្វើការជាអ្នកវិភាគសេដ្ឋកិច្ចមុនពេលចូលប្រឡូកក្នុងវិស័យសិល្បៈប៉ុន្តែបច្ចុប្បន្នគាត់ជាកំពូលតារាសម្ដែងនៅក្នុងប៉ុស131បាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីនេះជាព័ត៌មានពាក់ព័ន្ធនឹងតារាថៃចំនួន4ដួងបាទតែមានការងាររួចទៅហើយមុនពេលចូលប្រឡូកនៅក្នុងវិស័យសិល្បៈនៅក្នុងការសម្ដែងរឿងភាគបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តសម្រាប់ពេលនេះតែខ្ញុំបាទសូមអរគុណនិងសូមគោរពលា